ណាត់ស្មារតីនឹងលើកយកនៅមង្គលទី5ដែលព្រះដ៏មានពភព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងទេវតាព្រះអង្គសម្ដែងថាការដែលបានធ្វើបន់ទុកក្នុងការមុនជាមង្គលដ៏ឧត្តមដូច្នេះពុទ្ធបរិស័ទក៏ដូចជាបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ក៏តែងតែមានការងឿងឆ្ងល់ក៏តែងតែអ្នកខ្លះគឺថាមិនជឿទៅលើបន់ទៀតហ្នឹងក៏រឹតតែឆ្ងាយទៅទៀតប៉ុន្តែយើងក៏បីសិក្សាអំពីកិរិយានៃការបំពេញបន់ណាណាដែលយើងបានធ្វើបន់កុសលទុកហ្នឹងគឺថាប្រព្រឹត្តទៅជាសុខចម្រើនហ្នឹងគឺថានៅក្នុងអត្តភាពនៅក្នុងទីណាមួយគឺថាបន់ហ្នឹងប្រព្រឹត្តទៅឲ្យយើងនឹងបាននៅសេចក្តីសុខសេចក្តីចម្រើនជួយឧបត្ថម្ភដែលយើងបានសុខនៅក្នុងបច្ចុប្បន្នហ្នឹងកុំភ្លេចថាដោយសារតែយើងបានបំពេញនៅសេចក្តីល្អពីកាលមុនមុនមកហ្នឹងដែលយើងបានបំពេញសេចក្តីល្អហ្នឹងនឹងបើសិនណាយើងអត់បានធ្វើសេចក្តីល្អនឹងក៏យើងមិនសូវបានសុខដែរនឹងវាជាការពិតសម្រាប់យើងពិចារណាទាំងអស់គ្នាដូចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលណាដែលសម្លាប់សត្វហ្នឹងអាយុខ្លីតែម្ដងហើយបុគ្គលណាដែលបៀតបៀនសត្វប្រព្រឹត្តទៅគឺថាឲ្យមានជំងឺច្រើននឹងឈឺពោះវៀនឈឺពោះតាំងអីគ្រប់បែបគ្រប់យ៉ាងទាំងអស់ហើយបុគ្គលណាដែលមិនចេះធ្វើទានមិនបានធ្វើសេចក្តីល្អផ្សេងផ្សេងហ្នឹងប្រព្រឹត្តទៅនឹងកើនៅក្នុងត្រកូលណាគឺថាបុគ្គលនោះនឹងបានត្រកូលថោកទាបនឹងមិនល្អមិនមានទ្រព្យសម្បត្តិហើយមិនចេះគោរពទៀតគឺថាបុគ្គលហ្នឹងមាននៅភាពមិនថ្លៃថ្នូរមិនមានត្រកូលខ្ពស់ពោះទេដោយសារអីដោយសារអត់ចេះគោរពឲ្យនំតូនដូច្នេះយើងទៅសិក្សាអំពីចំណុចនេះដែលថាព្រះពុទ្ធព្រះអង្គសម្ដែងថាអ្នកដែលបានធ្វើបន់ទុកហ្នឹងគឺថាទៅក្នុងអត្តភាពឬក្នុងពេលកើតជាតិណាៗគឺប្រព្រឹត្តទៅបាននៅសេចក្តីសុខសេចក្តីចម្រើនក៏ព្រោះតែបុគ្គលនឹងបានបំពេញនៅសេចក្តីល្អផ្សេងផ្សេងនឹងមានការធ្វើទៅទានរក្សាសីលចម្រើនភាវនាឬក៏ជួយខ្វល់ខ្វាយកិច្ចការងារបន់ឬក៏ថាចែកបន់មានការយល់ត្រូវប្រព្រឹត្តទៅនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងដោយសារតែការបំពេញនៅសេចក្តីល្អពីមុនមកនឹងឯងហ្នឹងធ្វើឲ្យយើងនឹងបាននៅសេចក្តីសុខសេចក្តីចម្រើនក៏ព្រោះតែអាស្រ័យបុណ្យដែលបានធ្វើទុកពីកាលមុនហ្នឹងដូច្នេះយើងកុំអួតអាងថាយើងមានទ្រព្យសម្បត្តិក៏ព្រោះតែសមត្ថភាពរបស់យើងតែម្យ៉ាងកុំអួតអាងថាយើងនឹងអីអ្វីផ្សេងផ្សេងគឺបានមកដោយការប្រឹងប្រែងតែខ្លួនឯងទេតែយើងកុំភ្លេចថានេះក៏ព្រោះតែអាស្រ័យបុណ្យដែលយើងធ្វើពីមុនមកហ្នឹងគឺថាវាសន្សំមករឿយរឿយទៅធ្វើឲ្យយើងបាននៅក្នុងអត្តភាពនេះគឺថាប្រព្រឹត្តទៅបានសុខបានចម្រើនក៏ព្រោះតែបុណ្យហ្នឹងជួយឧបត្ថម្ភយើងឲ្យបានសុខឃើញទេហ្នឹងអញ្ចឹងរកស៊ីចេតកៈកបរកស៊ីចេតបានអញ្ចឹងទៅហ្នឹងប្រព្រឹត្តទៅជាប្រយោជន៍នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃដូច្នេះយើងកុំភ្លេចបុណ្យឲ្យសោះហ្នឹងបុណ្យដែលយើងបានពេញរឿយរឿយបានច្រើនទៅគឺថាបុណ្យហ្នឹងនឹងជួយឧបត្ថម្ភយើងឲ្យបានសុខបានចម្រើនធ្វើអ្វីផ្សេងផ្សេងទៅក៏វាចេះតែចម្រើនទៅព្រោះអាស្រ័យបុណ្យហ្នឹងវាចេះតែឧបត្ថម្ភយើងដូច្នេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការដែលធ្វើបុណ្យទុកនឹងឯងគឺប្រព្រឹត្តទៅជាមង្គលដូច្នេះយើងកុំភ្លេចបុណ្យក៏បីធ្វើបុណ្យឲ្យបានច្រើនពីពេលហ្នឹងទៅសន្សំទៅពីធ្វើទានរសាសិលភាវនាអីតិចហ្នឹងទៅរហូតឲ្យបានច្រើនទៅអញ្ចឹងគឺថានៅក្នុងអត្តភាពណាណាគឺយើងបានសុខបានចម្រើនក៏ព្រោះតែអាស្រ័យបុណ្យកុសលនេះឯងសូមពុទ្ធបរិស័ទជ្រះថ្លាអនុមោទនា